នេះគឺសកម្មភាពដែលខ្ញុំទៅដាក់កណ្ដោទៀតហើយផ្សងព្រេងនៅព្រៃហើយក៏យើងបានពាក់កណ្ដាលផ្លូវក៏ឈប់ទិញអីវ៉ាន់សិនព្រោះដោយសារយើងអត់មានអីស្គួរទេហើយក៏មានទលវិសសម្រាប់មូតសីហើយយើងក៏ឈប់ចាំគ្នាយើងមកសន្ទុះយើងក៏ទិញអីវ៉ាន់សិនព្រោះអត់មានអីផឹកយប់ទេព្រោះយប់ដើរវើសព្រឹកអត់បានដេកអត់បានពួនទេហើយក៏ដូរកវិលផឹកភេជាភេទជ្ជៈផឹក និយាយទៅយើងអត់ផឹកអីច្រើនទេផឹកតែអឺ Sting ហើយនឹងឆាន់ពៀនតែប៉ុណ្្នឹងហើយមានតែពីរមុខនិយាយទៅអា Sting ឆាន់ពៀនខ្ញុំដូរខ្ញុំទិញនោះគឺថាត្រូវទាំងពីរគឺថារួចខ្លួនហើយក៏យើងចាំគ្នាយើងមកសន្ទុះធំក៏បានមកដល់ក៏គិតក៏រៀបចំអីវ៉ាន់ទិញអីវ៉ាន់ដែរហើយយើងក៏គើសទៀតត្រូវទៀតបាទគេថាសំណាងល្អមែនទេគឺឆាន់ពៀន នេះពេលលក់នេះពេលចប់គឺពេលពីនេះតែពីរ បន្ទាប់ពីទិញអីវ៉ាន់ហើយក៏យកស្បៀងដាក់ធ្វើដំណើរក៏រៀបចំចេញទៅគឺផ្ទោពីរគឺទៅគ្នា4នាក់ទេហើយក៏គ្នាយើងក៏កើសបានក៏ត្រូវមួយទៀតបាទគឺត្រូវគឺដូរតែម្ដង គេមានមកទៀត ទីមានតែមើល គេឡាគេមាន ទេមានទេទេដូរទៅដូរគេថែម គេថាយើងមុនដូរគឺថាដើរខ្ចីប្រាក់គ្នាពេញទៅវាលណែងព្រោះអីយើងវាអត់រាយសុទ្ធតែក្តាស់ជិបអឹងរិញខ្លួនក៏យើងរៀបចំចេញណាទៅព្រោះវារឹងឆ្ងាយគួរសមដែរវាជា70គីឡូទៅ80គីឡូហើយគេថាឆ្ងាយជិះទៅវងទៅមកគឺអត់មានកន្លែងដាក់ទេបងប្អូនគេថាជិះលើឆ្អែតតែយើងជិះតែយើង100ចាំ150 160ដឹងតាមតែជិះតែអត់មានកន្លែងដាក់ក៏ជិះដើររោទៅវិញទៅមកវាជា3 4បក4 5បកទេក៏យើងអត់បើកលឿនណាស់ណាទេតែយើងបើកចាំគ្នាយើងព្រោះតែយើងត្រូវដាក់ជុំគ្នាយើងអត់ស្គាល់ផ្លូវផងព្រោះយើងផ្លូវណាយើងអត់ដែលបានដើរទេគឺគិតអ្នកធ្លាប់ដើរគឺឲ្យគិតអ្នកបើកមុនបាទហើយក៏មានទៀកមានអីទៀកក៏ច្រើនច្រើនក៏សមដែរមានទៀកម្នាក់ហក់ម្នាក់ចិត្តដែរច្រើនតែខ្ញុំហើយក៏បានមកដល់កន្លែងយើងក៏សម្រាប់ហូបបាយគឺយើងបាយគឺយើងវិចអឺសាមញ្ញសាមញ្ញទេគឺដាក់អន្លឹកចេកនិងកសែងហើយក៏អត់មានហូបអីទេបងប្អូនមានតែត្រីខនិងអំបិលម្ទេសមិនយើងមិនដែលដាក់តាមព្រៃតាមអីគឺមានតែប៉ុណ្្នឹងគឺអត់មានហូបអីដាក់មកទេគឺសំខាន់គឺអំបិលម្ទេសតែប៉ុណ្្នឹងឯងអ្នកដាក់កណ្ដោហើយក៏យើងហូបមកសន្ទុះធំក៏បានមានកម្លាំងមានអីសម្រាប់មានកម្លាំងមានកំហែងហើយក៏យើងក៏ចាប់ផ្ដើមទៅដាក់បាទព្រោះម៉ោងនេះប្រហែលជាម៉ោងម៉ោង2ជិត3ហើយត្រូវក៏យើងប្រញាប់ដាក់ព្រោះអីខើចពេលហើយបាទញើសហូរញើសហងពួនហ្នឹងហើយបានមកដល់កន្លែងហើយចាំមើលយើងទស្សនាដល់ពេលល្ងាចទាំងអស់គ្នាបាទសម្រាប់ចិត្តហើយបាទអូក្តៅឥឡូវយើងដើរដាក់សិនបាទអស់បន្ទាក់ចាំមើលពេលល្ងាចយើងអាចទៅសម្រាកនៅកន្លែងយើងហើយចាំមើលសកម្មភាពទាំងអស់គ្នាបាទរវល់ដាក់បន្ទាក់សិនថាម៉ោងនេះពេលជាម៉ោង2ជិត3ហើយខើចពេលហើយឥឡូវយើងត្រូវប្រញាប់ដាក់ហ្នឹងហើយឥឡូវដាក់អស់ហើយនេះនៅសល់បន្ទាក់ទៅជា3 4ទេគឺបិទទូចទូចពេកបន្ទាក់ទូចទូចពេកដល់ពេលដីរឹងទៅវាបាក់បាក់ទូចទូចញាត់ឡូវដើរដើរឃើញទឹកនោងមួយមួយទឹកព្រោះថាក្តៅខ្លាំងថ្ងៃមិញក្តៅមួយទឹកឲ្យត្រជាក់ខ្លួនតិចសិនដើរជប់ទឹកនោងគេទឹកនោង ឥឡូវនេះម៉ោងទៅជា5ជាងហើយម៉ោងឥឡូវយើងមុជទឹកទៅសម្រាកសិនអឺយកកម្លាំងយំបន្តិចក៏យើងមិនកណ្ដោប្រែងមួយហើយគឺថាធំមែនទែនស្ដាយអត់ពេលអត់បានថតឲ្យបងប្អូនមើលពេលវារស់វាចាប់ហ្នឹងហើយវីដេអូ